ហេតុអីយើងចូលមកជាឆែកគេយើងដឹងអត់ថាខ្ញុំពិបាកប៉ុណ្ណាមនុស្សពីរនាក់កំពុងតែស្រឡាញ់គ្នាកំពុងតែខ្វះគ្នាបានហេតុអីយើងចូលមកជាឆែកគេយើងដឹងអត់ថាខ្ញុំពិបាកប៉ុណ្ណាមនុស្សពីរនាក់កំពុងតែស្រឡាញ់គ្នាទីមានអីមិនចំណេញអើតាក់ស៊ីមានអីត្រូវក្រអើព្រោះស្រាល្អល្អមានរមន់ច្រើនអើតាក់ស៊ីមិនខាមិនចម្រើនអើហាប់យូរញៀតកានតបោត្រីស្នេហ៍អើតាក់ស៊ីមិនខាមិនចំណេញអើបើក្អួតមកវិញចំណេញដល់សត្វឆ្កែអើតាក់ស៊ីមានអីមិនចំណេញអើតាក់ស៊ីមានអីត្រូវក្រអើព្រោះស្រាល្អល្អមានរមន់ច្រើនអើតាក់ស៊ីមិនខាមិនចម្រើនអើហាប់យូរញៀតកានតបោត្រីស្នេហ៍អើតាក់ស៊ីមិនខាមិនចំណេញអើបើក្អួតមកវិញចំណេញដល់សត្វឆ្កែអើអូខេយ៉ាងណាខ្ញុំចង់និយាយថាដោយសារតាខោខ្ញុំទៅតលេងចាំហាក់សូមមានអ្នក follow សូមមានអ្នក like វីដេអូខ្ញុំបើសិនជាណាគេខេវីដេអូខ្ញុំផាស់ហើយសូមជួយចុច like នៅខាង comment និង comment មកណាតែខ្ញុំចូល like វីដេអូឲ្យវិញខ្ញុំមិនអស់ហើយនិយាយមែនណាអូខេណាអូសិស្ដីបងបងខាងទឹកទឹកអរគ្នាថ្ងៃនេះថ្ងៃទីតាលេងថ្ងៃនេះអូនមកលេងប្រសាទបាណន់ឯងមនុស្សច្រើនមែនតើក៏ញ៉ាំនេះផ្លែចូលតាចៀនអាបានចូលលីដែលបងបងទាំងផោផោមួយចំនួនណាសត្វអីណានៅសាច់គ្នាមកយើងមកបាយពីអូនឯងបងមិនយកសង្សារថ្មីទៀតទេម៉ាប្រកាច់មិនទាន់បាយគ្នាមកឯងផងលើលើមានអ្នកថ្មីបាត់និយាយតែអ្នកទាំងអស់គ្នាទេអត់ដែលយើងមកលងយើងចូលមកលងអីចឹងខំអត់ចូលអឺខំវីដេអូនេះហើយចូលអត់ដែលយើងខំមិនអូខេមួយមកយើងចូលសងខំឲ្យអ្នកក្រោយអឺជួយអត់ដែលយើងផងវីដេអូក៏ចូលចូលបាន1000អ្នកជាប៉ុន្តែពេលដែលខ្ញុំធ្វើវីដេអូបានចូលរហូត10បេដូហើយអសមបេដូទុកទៅអីព្រមចែកគេខ្លះផងអើយឆ្នាំអ្នកលេង TikTok អត់មានស្គាល់កូនខ្មែរដូចគ្នាទេហីមិនឲ្យបេដូ1 2នឹងមិនខ្លាចទូសាប់ងាប់ហីតែទូងាប់ខ្ញុំទីងសងយ៉ាប្រាប់មកអើយឆ្នាំអ្នកលេង TikTok អត់មានស្គាល់កូនខ្មែរដូចគ្នាទេហីមិនឲ្យបេដូ1 2នឹងមិនខ្លាចទូសាប់ងាប់ហីតែទូងាប់ខ្ញុំទីងសងយ៉ាប្រាប់មកជឿស្នេហ៍បងគ្មានទីងស្នេហ៍ឡើយដឹងចិត្តហើយមិនប្រែទៅណាទូទឹកនេះខ្លះជាចាំសាជីវ vẫn ơi sao có ខ្ញុំមិនថាលោកជួយមកថាននេះយ៉ាងនេះនេះឆើតមែនលេងក៏លេងតែនាងសងបណ្ដាកាយនិយាយឆ្លើយវិញឲ្យសងក៏ខ្ញុំមិនថាអាចធ្វើគ្នាបានទេពេលទំនេរយើងធ្វើគ្នាឬអូនសុំច្រើនពេកពងងាកាเตรียมទីច្រើនហួរហេដល់ចិត្តទៅពងស៊ីដៃទេអត់ទេខ្ញុំទៅបាក់សុំឲ្យមានក្តីសុខអត់ទេដល់ចិត្តទៅពងស៊ី
តពេលដែលគេស្រឡាញ់យើងគេតែងតែឆាតបារម្ភឬមួយក៏ខលមកយើងគាត់ morning រងៃប៉ុន្តែខ្លាយធងថាពេលដែលគេលែងខ្វល់ពីយើងលែងឆាតមកយើងគឺបានតែថាគេអស់ចិត្តនេះតរងមីនឹងដោយសំផឹងចឹងវើយប្រយ័ត្នខ្លួនទៅបើអញទ្រាំមិនបានចាប់ហើយសេងឯងប្លាក់នៅក្នុងចានចង់កែមកគូខ្ញុំស្រឡាញ់វាខ្លាំងមែនតើប៉ុន្តែវាទូជើងជើងខ្ញុំពេលដែលខ្ញុំពាក់វាម្ដងម្ដងខ្ញុំឈឺជើងខ្លាំងមែនតើឥឡូវខ្ញុំស្រេចចិត្តថាខ្ញុំបោះវាចោលស្នេហាក៏ដូចគ្នាបើស្រឡាញ់មានតែការឈឺចាប់បោះបង់វាចោលហើយចង់ឲ្យបងឈឺចាប់ថ្ងៃចាក់គាត់ទេមកមិនឲ្យគាត់ឈឺចាប់ពូមួយនៅចប់តែគេកាត់បែបសៅគាត់មិនឈឺឯងមិនតិចផងអូនមិនទូរស័ព្ទនោះតែអូននៅក្បែររូបគេឃើញឯងឃើញឯងរកឡើងថោឃើញអូនព្រោះមិនចង់ឲ្យបងឈឺចាប់ថ្ងៃចាក់គាត់ទេមកមិនឲ្យគាត់ឈឺចាប់ពូមួយនៅចប់តែគេកាត់បែបសៅគាត់មិនឈឺឯងមិនតិចផងអូនមិនទូរស័ព្ទនោះតែអូននៅក្បែររូបគេឃើញឯងឃើញរូបគេឃើញឯងឃើញរកឡើងថោឃើញអូណោអឺឆាណោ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 ណមនុស្សស្រីរករឿងមនុស្សប្រុសដោយសារតាភូមិហែងប្រចាំស្រឡាញ់តែបើមនុស្សប្រុសរករឿងមនុស្សស្រីវាគួរតែគេចង់បែក
ឯងហូមអញដែរជាអញឃើញក៏ហាននេះហូមបាយមើលធ្វើត្រឹមត្រូវអាឆ្មាណាថាឆ្មាអញមិនចាញ់និយាយសំរុំតិចមកក្មេងកាត់ក្រយន់ពពតសំធ្វើឯងនិយាយស្មាអញហ្មងឯងអត់ខ្វល់ដងជាអញរហូតហ្នឹងអញដែរជាអញឃើញក៏ហាននេះហូមបាយមើលធ្វើត្រឹមត្រូវអាឆ្មាណាថាឆ្មាអញមិនចាញ់និយាយសំរុំតិចមកក្មេងកាត់ក្រយន់ពពតសំធ្វើឯងនិយាយស្មាអញហ្មងឯងអត់ខ្វល់បងជួយយកប្រពន្ធមកថែសារគ្នាចាប់ដៃគ្នារស់ស៊ីប្រពន្ធមកធ្វើបាបហិចប្រកបនឹងលើខ្លាចទីប្រខោតអនាគតខ្ញុំទៅមកទៅមានណាចេញក្បាលសងជំនួសខ្ញុំយកប្រពន្ធមកថែសារគ្នាចាប់ដៃគ្នារស់ស៊ីប្រពន្ធមកធ្វើបាបហិចប្រកបនឹងលើខ្លាចទីប្រខោតអនាគតខ្ញុំទៅមកទៅមានណាចេញក្បាលសងជំនួសខ្ញុំហើយឈ្មោះអីដែរហ្នឹងអូនខ្ញុំឈ្មោះឆៃមលូទទួលមេឆៃភុនជួយខែហើយមិនខ្សត់បបងបបាហាបងហាផ្លុតក្បាច់ផ្លុកក្បានវាទៅហាមក្បានហើយតបៃសុហាយទីលើបច្ចុប្បន្ននៅណាវិញទីជិះលើព្រៃបងឆ្លាឆ្លាហើយឈ្មោះអីដែរហ្នឹងអូនខ្ញុំឈ្មោះឆៃមលូទទួលមេឆៃភុនជួយខែហើយមិនខ្សត់បបងបបាហាបងហាផ្លុតក្បាច់ផ្លុកក្បានវាទៅហាមក្បានហើយតបៃសុហាយទីលើបច្ចុប្បន្ននៅណាវិញទីជិះលើព្រៃបងឆ្លាឆ្លាNo.